សួស្តីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កាសផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយពុនសុផុនក្រសួងមហាផ្ទៃនិងចេញសម្បត្តិកំណត់ប្រភេទថ្មីសម្រាប់កូនកូនជនបរទេស បាទអន្តរប្រវេសដល់ការនៅកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដាំយុទ្ធនាការស្ដាប់កង្វល់ពីមន្ត្រីរាជការនៅតាមក្រសួងមន្ត្រីច្រានចោលសំណើបន្ថយនិងលើកលែងទោសចំពោះអ្នកទោសគ្រឿងញៀនតារុស៊ីអាចមានទំនាក់ទំនងជាមួយនឹងក្រុមលោកដូណាល់ត្រាំដោយគៀសង្ស័យដែរទេប្រជាជនបារាំងនៅសៀងហៃត្រូវបានអំពាវនាវឲ្យប្រយ័ត្នប្រយែងខ្លួនវិបត្តិវេណេស៊ុយអេឡាតុលាការកំពុងតែរឹបអូសអំណាចពីរដ្ឋសភា នៅក្នុងសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2016របស់អគ្គនាយកដ្ឋានអន្តរប្រវេសន៍នៅថ្ងៃសុក្រនេះនីឧត្តមសេនីសុខផលអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានថ្លែងថាក្រសួងមហាផ្ទៃកំពុងសិក្សាការចេញសម្បត្តិកំណត់ប្រភេទថ្មីសម្រាប់កូនជនបរទេសបែបអន្តរប្រវេសន៍ដែលកើតនៅកម្ពុជាសម្បត្តិកំណត់ថ្មីនេះនឹងបញ្ជាក់សញ្ជាតិដើមនៃកូនជនបរទេសហើយប្រើជំនួសសម្បត្តិកំណត់បញ្ជាក់កំណត់បច
ระยะเปลี่ยนเชียงสามสิบชั่วโมงไฮนูสไลสุเพอริกา នាយឧត្តមសេនីយ៍សុកផលអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍បានថ្លែងថាលោកនឹងដាក់សំណើមួយទៅរដ្ឋមន្ត្រីក្រសួងហាផ្ទៃដើម្បីចេញសម្បត្តិកំណើតប្រភេទថ្មីមួយសម្រាប់ប្រើប្រាស់ចំពោះកូនកូនជនបរទេសបែបអន្តោប្រវេសន៍ដែលកើតនៅលើទឹកដីកម្ពុជាសម្បត្តិកំណើតថ្មីនឹងបញ្ជាក់សញ្ជាតិដើមរបស់ពីរុសដែលមិនមែនជាសញ្ជាតិខ្មែរព្រោះតែឪពុកម្ដាយរបស់ពួកគេសុទ្ធតែជាជនបរទេសក្នុងសម្បត្ត
ថាពួកគេបានទទួលសញ្ជាតិខ្មែរស្របច្បាប់ទើបប្តូរដាក់ថាសញ្ជាតិខ្មែរវិញ លោកសុកផលបន្ថែមថាសម្បត្តិកំណើតថ្មីនេះនឹងប្រើជួកំហុសឆ្គងអស់រយៈពេលជាង30ឆ្នាំរបស់មេឃុំចៅសង្កាត់ដែលតែងចេញសម្បត្តិកំណើតផ្ដល់សញ្ជាតិខ្មែរឲ្យកូនកូនជនបរទេសបែបអន្តោប្រវេសន៍ដោយផ្ទុយនឹងច្បាប់ទាំងស្រុងនោះសម្បត្តិកំណើតប្រភេទថ្មីសម្រាប់ជនអន្តោប្រវេសន៍នេះអាចនឹងយកគំរូតាមប្រទេសថៃខណៈដែលក្រសួងមហាផ្ទៃកំពុងសិក្សាពីវិបាកនៃការធ្វើមុខភាពសម្បត្តិកំណើតចាស់ដែលប្រើប្រាស់ដោយមិ
ในกระทรวงมหาดไทยบ้านบัญชีทาจุนบอร์เตกแบบอันต่อประเวทได้กำปองร่วมในกัมพูชีแต่งข้อฉบับหนึ่งสอบฉบับเมียนสรบมันเลือกปีมาเพย์เมินเนี่ยดูตีโดยตรงนู้เพียร์ชานเชียงการสเปียร์ร้อยคือจีจุนจิตวีนามลูกบันทามทากระทรวงมหาดไทยกำปองประชุมวีดำไลปีรัฐเพียบดำใบเฟื่อมกับเพียบเอกสารเลขขัดรัฐบาลกัมพูชีได้จุนบอร์เตกกำปองการกลับในข้อฉบับในตรมบ่มนักแค่เมษานีกู้ชมเพียร์ทาประโยชน์ตามเพลย์ฉบับในสัญชีตขมายคือปวดขมายนั่งตัวตัวบานก้ากาปีในรถตาม
ដែលកាលពីឪពុកឬម្ដាយមានសញ្ជាតិខ្មែរឬត្រូវបានតុលាការចេញសាលក្រមថាកូននោះពិតជាកាលពីឪពុកឬម្ដាយមានសញ្ជាតិខ្មែរចំពោះកូនកើតនៅប្រទេសកម្ពុជាក៏ត្រូវបានសញ្ជាតិខ្មែរដែរដរាបណាកូនកើតពីឪពុកនិងម្ដាយបរទេសដែលកើតនឹងរស់នៅស្របច្បាប់ក្នុងប្រទេសកម្ពុជាឬកូនដែលទើបនឹងកើតគេរើសបាននៅកម្ពុជាមិនស្គាល់ឪពុកម្ដាយក៏ចាត់ទុកថាកើតនៅកម្ពុជាដែរ ចំពោះបែបបទនិងនីតិវិធីនៃការទៀមទាសញ្ជាតិខ្មែរដោយអាពាហ៍ពិពាហ៍ឬការសុំសញ្ជាតិទៅពាណិជ្ជកម្មត្រូវរងចាំការកំណត់ដោយអនុក្រឹត្យការផ្ដល់សញ្ជាតិខ្មែរតាមសញ្ជាតិទៅពាណិជ្ជកម្មក៏ដូចជាការផ្ដល់សញ្ជាតិតាមរយៈអាពាហ៍ពិពាហ៍គឺត្រូវធ្វើឡើងដោយប្រជាក្រិតមានន័យថាត្រូវឡាយប្រហោះលេខាដោយព្រះមហាក្សត្របើតាមអង្គការសហប្រជាជាតិអត្រាប្រជាជនកម្ពុជាបានកើនឡើងដល់ជាង15លាននាក់គិតត្រឹមខែមីនាឆ
ដែលបានតយុទ្ធនាការជួបជាមួយនឹងមន្ត្រីរាជការនៅតាមក្រសួងទាំងអស់បន្តពីបានធ្វើដំណើរតាមបណ្ដាខេត្តនៅទូទាំងប្រទេសជាយុទ្ធនាការដែលធ្វើឡើងដើម្បីស្ដាប់មតិយោបល់របស់មន្ត្រីរាជការក៏ដូចជាកង្វល់របស់មន្ត្រីរាជការផងដែរយ៉ាងណាក៏ដោយអ្នកតាមដានឋានិកិច្ចការយកចិត្តមន្ត្រីរាជការមុនការបោះឆ្នោតសូមស្ដាប់សុនមេសា
នាយករដ្ឋមន្ត្រីកម្ពុជានឹងជួបជាមួយមន្ត្រីរាជការទាំងអស់ដើម្បីស្ដាប់កង្វល់នេះគឺជាការបញ្ជាក់ពីលោកផៃស៊ីផានអ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីការបញ្ជាក់នេះគឺគណៈពេលដែលលោកនាយករដ្ឋមន្ត្រីបានជួបសំណេះសំណាលជាមួយនឹងមន្ត្រីរាជការប្រមាណ 3000នាក់មកពី 3ក្រសួងគឺក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងការបរទេសនិងក្រសួងរៀបចំដែនដីអ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីបានបញ្
ដែលកន្លងមកលោកធ្លាប់តែស្ដាប់របាយការណ៍ពីរដ្ឋមន្ត្រីតែប៉ុណ្ណោះក្រៅពីការសួរសុខទុក្ខលោកនាយករដ្ឋមន្ត្រីក៏បានស្ដាប់កង្វល់ពីមន្ត្រីរាជការស្ដីពីបញ្ហាប្រាក់បៀវត្សផងដែរលោកផៃស៊ីផានបានបញ្ជាក់បន្តទៀតថាលោកនាយករដ្ឋមន្ត្រីទទួលយកសំណើហើយសន្យាដោះស្រាយបញ្ហាប្រាក់ខែជាបន្តបន្ទាប់តាមរយៈការដំឡើងដើម្បីអាចឲ្យមន្ត្រីរាជការទាំងអស់មានជីវភាពកាន់តែប្រសើរស្របទៅតាមកំណើនសេដ្ឋកិ
ប្រមាណ83,500រៀលក្នុងមួយខែដល់ឡៃគ្រូបង្រៀនវិញនិងទទួលបានប្រាក់បៀវត្សយ៉ាងតិចបំផុត95,300រៀល មន្ត្រីក្រសួងបានចូលរួមជំនួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃម្សិលមិញបានប្រាប់វិសុបារាំងដោយសុំមិនបញ្ចេញឈ្មោះថាលោកនាយករដ្ឋមន្ត្រីបានលើកឡើងពីកំណែទម្រង់ហិរញ្ញវត្ថុតាមប្រព័ន្ធធនាគារនិងការដំឡើងប្រាក់បៀវត្សជាបន្តបន្ទាប់មន្ត្រីរូបនេះបានបន្តទៀតថាសម្រាប់ថ្ងៃបុណ្យចូលឆ្នាំខាងមុខលោកនាយករដ្ឋមន្ត្រីនឹងផ្តល់ប្រាក់ឧបត្ថម្ភចំនួន 50,000 រៀលសម្រាប់បុគ្គលិកម្នាក់ម្នាក់ផងដែរបើតាមតារាងកម្មវិធីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលវិសុបារាំងបានទទួលប្រមុខរដ្ឋាភិបាលនិងជួបជាមួយមន្ត្រីរាជការប្រមាណជាង 4,000នាក់មកពីក្រសួងបីបន្ថែមទៀតគឺក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មនិងក្រសួងសង្គមការិច្ចជាចំនួនដែលគ្រោងធ្វើឡើងនៅថ្ងៃទី 2 មេសាខាងមុខ ចំនួនរបស់ប្រមុខរដ្ឋាភិបាលកម្ពុជានាពេលនេះគឺគណៈដឹកការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្រុមនិងខិតជិតចូលមកដល់ទន្ទឹមនឹងនេះដែរអ្នកតាមដានសង្គមបានលើកឡើងថាចំនួននេះគឺដើម្បីយកចិត្តមន្ត្រីរាជការសម្រាប់ការបោះឆ្នោតខាងមុខតែប៉ុណ្ណោះអ្នកវិភាគបានអះអាងថាចំនួននេះប្រហែលជាគ្មានប្រសិទ្ធភាពនោះទេពីព្រោះថាប្រាក់បៀវត្សនាពេលបច្ចុប្បន្នមិនអាចឲ្យមន្ត្រីរស់នៅបានសមរម្យនោះឡើយប៉ុន្តែលោកផ
ដែលមានការជួបជុំគ្នាដើម្បីពិភាក្សាពីបញ្ហាសង្គមនិងសេដ្ឋកិច្ចក្នុងសង្កាត់គឺពឹងផ្អែកទៅលើសមត្ថផលឃុំសង្កាត់តែប៉ុណ្ណោះដូច្នេះការជួបជាមួយមន្ត្រីនៅថ្នាក់ជាតិគឺជារឿងផ្សេងតែប៉ុណ្ណោះ ចំណែកតឡាកាកម្ពុជានៅព្រឹកថ្ងៃទី31មីនានេះបានសម្រេចមិនអនុញ្ញាតឲ្យលោកនីចរិយាអគ្គលេខាធិការរងកោះច្បងនៅក្រៅឃុំបណ្ដាអាសន្នទីលោកសំសកុងមេធាវីការពារក្តីលោកនីចរិយាបានប្រាប់ពីមូលហេតុថាដោយសារតែលោកនីចរិយាជាប់ចោតពីបាត់ផ្សំគំនិតនៅក្នុងអំពើសុបាន់សាក់សីដែលជាបាត់ល្មើសឧក្រិដ្ឋទៅកម្ពុជាសម្រេចដូច្នេះ តំណាងជាមួយនឹងលោកហងពធានអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានលើកឡើងថាកោះច្បងនឹងចេញសេចក្តីប្រកាសហាមមិនអោយគណៈបដិយោបាយប្រកាសលទ្ធផលមុននៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលធ្វើឡើងនៅខែមិថុនាខាងមុខនេះការលើកឡើងរបស់អ្នកនាំពាក្យកោះច្បងធ្វើឡើងនៅក្នុងសិក្ខាសាលាពីគ្រូយុបល់ស្ដីអំពីការត្រៀមលក្ខណៈរបស់អ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយសម្រាប់ការបោះឆ្នោតក្រ
ដែលបានបញ្ជាក់ថាលទ្ធផលពីការិយាល័យបោះឆ្នោតច្បាស់លាស់សូមបញ្ជាក់ថាកាលពីឆ្នាំ2013កន្លងទៅគណៈបកប្រជាជនកម្ពុជាបានរងការចោទប្រកាន់ថាបានប្រកាសលទ្ធផលមុនការចេញលទ្ធផលពីកោះចបសូមស្ដាប់លោកហងពុធា ពីបានតាមនេះជាឆ្លងរកតែក៏ដោយការទូសាតែអីទៀតឆ្លៃបានទេហើយក៏ជាបងនឹងគោលបំណងធ្វើជាបងនឹងធ្វើការបង្កើតនៅទីទឹកទីក្នុងខ្លួនជាបងនឹងធ្វើការបង្កើតស្នើសុំដល់អ្នកបាទឬក៏អ្នកណាមួយចេញសេចក្តី
ในขนมลูกหางปฏิเกียกับบันเล็กลางทากอจบอหนึ่งห้ามมันเอาให้เมียนกาสตงมาเตะมุนกาบัชนาดกรมประสาคมสังกัดขามกตีลูกทากาสตงมาเตะมุนกาบัชนาดไอ้นอมไอ้เมียนกาวิเพียหายปะปอดาวเกติยุระบักขณะปะนโยบาย ขณะกรรมธิการเชียร์สำหรับปีนัดการเลือกแรงตัวตอนดัดหนึ่งจูปีเพียสักนี้มาดองเตียนในรัสเซียในทั้งไงนิพตอลแต่มาดองบรรทออปีการปีเพียสาบันเฟอร์มาดองรุ่ยมกหายการปีทั้งไงมาสลังดังใบปีนัดมือสำนาบรรทุบรรทอยตึกนั่งเลือกแรงตัวดาวเนตโตจำนวนใบรอยการสมุยเนี่ยนี่เอากาปิธิบรรจุชนะขมายในเปิลคังมุกในครั้งนู้นเนตโตกรุงเยียนนั่งเนตโตประพฤติบัตรละเมออุกระทะถมถมมันเตรียมบันเลือกยกมกจุเจย์สำหรับการเลือกแรงนั่งบรรทุบรรทอยตุ๊ตี นี่คือเชียร์การอ่างระบาดลูกกำสันเตเพียบเนี่ยน้องเปียกระสุนยุติทว่าสำสดับเองกิมฮง ลกกำสันเตเพียบเนี่ยน้องเปียกระสุนยุติทว่าบานกูเป็นเจ้าท่าตามระยะใกล้ปีเพื่อซ่าในทั้งไงตีซ้ำสับใครมีเนียมสลมิงคือขมิ้นเนี่ยโตกรึงเย็นนำมาเนี่ยสุดทับในขนมจุ่มน้ำเนี่ยโตจำนวนมวยร้อยเก้าสมุยเนี่ยสำหรับสำนักบรรทุบรรทอยโตนั่งเลือกแรงโตหนุ่มเตยสมใบแต่เนี่ยปลอบปลัดบัตรอุกระทมทมโดยเจียกันในพลอนก็ตรายจานเจ้าโดยขมิ้นได้ลกบันแทมท่าโกลกาได้มันปีนัดจุ่มปูสำนักบรรทุบรรทอยนั่งเลือกแรงโตดันเนี่ยปลาปลากรึงเย็น
ពីនិតឡើងវិញចំពោះសំណើបន្ធូរបន្ថយទោសឬលើកលែងទោសដល់តន្លិតណាដែលបានប្រព្រឹត្តបទល្មើសគ្រឿងញៀននិងករណីប្លន់ធំៗជាដើមបើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ពួកគេអាចនឹងប្រព្រឹត្តបទល្មើសដដែលឡើងវិញនៅពេលដែលចេញពីពន្ធនាគារតាមរយៈកិច្ចពិភាក្សានៅថ្ងៃទី30មីនាម្សិលមិញគណៈកម្មាធិការជាតិរកឃើញទណ្ឌិតជាស្ត្រី24នាក់និងទណ្ឌិតបុរសជិត10នាក់បានស្នើសុំលើកលែងទោសហើយសម្រាប់ទណ្ឌិតជាង300នាក់ផ្សេងទៀតគឺកំពុងស្នើសុំបន្ធូរបន្ថយទោសលោកកឹមសន្តិភាពបានពន្យល់បន្ថែមថាការលើកលែងនិងបន្ធូរបន្ថយទោសដល់ទណ្ឌិតគណៈកម្មការជាតិពិនិត្យទៅលើទិដ្ឋភាពជាក់ស្ដែង
ពីលេនីទៀតតាន់ដិតត្រូវមានសេចក្តីសម្រេចស្ថាពររបស់តុលាការឬតាន់ដិតទទួលបានការអប់រំកែប្រែនៅក្នុងពន្ធនាគារម្យ៉ាងទៀតប្រសិនបើតាន់ដិតបានផ្លាស់ប្តូរទៅជាមនុស្សល្អនិងបានជាប់ពន្ធនាគារចំនួន 2 ឆ្នាំមួយឆ្នាំមានការលើកលែងទោសនិងបន្ធូរបន្ថយទោសលើតាន់ដិតចំនួន 3 ដងនៅពេលមានពិធីបុណ្យធំៗដូចជាបុណ្យចូលឆ្នាំខ្មែរច្រត់ព្រះនង្គ័លនិងប្រារព្ធពិធីបុណ្យអុំទូក អាយកេអរតទូតអាមេរិកប្រចាំនៅកម្ពុជាលោក សកម្មភាពមីនរបស់មជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាខេត្តកំពង់ឆ្នាំង កំពុងឡើងយោធាឡាវនៅតែបន្តសាងសង់អគារព្រំដែនបាតុបីជាអាញាធរខេត្តស្ទឹងត្រែងចុះស្នើឲ្យផ្អាកដំណើរការដើម្បីរងចាំការពិភាក្សាពីថ្នាក់ជាតិសិនក្តីនេះបើតាមការចុះផ្សាយរបស់គេហទំព័រនគរបាលជាតិនៅថ្ងៃទី 31 មីនានេះប្រភពដដាលបានឲ្យដឹងថាសកម្មភាពនេះធ្វើឡើងជាថ្មីដោយភាគីឡាវបានដឹកសម្ភារៈសំណង់តាមផ្លូវវាងក្រោយឈូឆាយបានសម្រេចចិត្តប្រាំពីរគីឡូម៉ែត្រពីច្រកទ្វារអន្តរជាតិត្រពាំងក្រៀលមកកាន់ទីតាំងប
ហើយនៅព្រឹកថ្ងៃទី 30 មីនាមិនសិលមិញអញ្ញាធិការខេត្តស្ទឹងត្រែងបានចាត់បេសកជនបានចាត់បេសកៈ
ជនពិសេសទៅជួបចរចាជាមួយនឹងភៀកគីឡាវនៅលើទឹកដីឡាវដែលជាលទ្ធផលនៅក្នុងការពិភាក្សានោះមិនបានលទ្ធផលអ្វីឡើយសូមបញ្ជាក់ថាការពីអំឡុងឆ្នាំ2016អញ្ញាធខេតស្ទឹងត្រែងបានស្នើឲ្យភៀកគីឡាវផ្អាកការសាងសង់អគាររបស់នគរបាលច្រកទ្វារអន្តរជាតិភៀកគីឡាវនងលោកខៀនត្រពាំងគ្រៀលនិងហាមឃាត់មិនឲ្យភៀកគីឡាវដឹកគ្រឿងសម្ភារៈសំណង់តាមច្រកទ្វារអន្តរជាតិព្រមទាំងណែនាំមិនឲ្យអាជីវករកម្ពុជាលក់គ្រឿ
Jing Summit Mokshamip Chun P. Potamin and Ratchet Vinmadong, Dai Padami Yi P. Kralta P. Setaka, Venezuela, Kampung, the Lung Chirin, a Knobi Bani Jubai. Chatanka P. Tnepraho, Rotabi Bal, Venezuela, Ban, Rong, a cropling, Rikun P. Sahakum and Ratchet, Nakat Kal Topi Kromne Prachang, Bantopi Telaka Kumpul, Rabapratini, Ban Samrat, the Hold, Amnat, Nite Panya P. Rotapi, Mokrup Grong, some set up Chiang Wupa. ប្រធានកម្មរិកុនប្រឆាំងទៅនឹងរដ្ឋាភិបាលវេណេស៊ុយឡាកាត់មានជាបន្តបន្តតាំងពីអង្គការសហប្រជាជាតិអង្គការប្រទេសអាមេរិកអូអូអាបានដាក់ប្រទេសនៅអាមេរិកខាងជើងហើយនិងនៅអាមេរិកឡាទីនប្រធាននៃថ្នាក់ដែនយីកូឡាម៉ាឌូរូបានធ្វើរដ្ឋប្រហារគាត់បានដកយកអំណាចពីប្រជាជននេះគឺជាការថ្លែងរបស់លោកជូលីយ៉ូបូហេសប្រធានសភាវេណេស៊ុយឡាដែលបានអំពាវនាវឲ្យក្រុមយោធាវេណេស៊ុយឡាចេញមុខ អន្តរជាតិនៅក្នុងសេចក្តីសម្រាប់ធ្វើឡើងនៅយុគថ្ងៃពុទ្ធតុលាការកំពូលវេណេស៊ុយឡាដែលស្និទ្ធទៅនឹងលោកប្រធានាធិបតីនីកូឡាម៉ាឌូរូបានប្រកាសដកហូតអំណាចសភាមកគ្រប់គ្រងក្នុងដៃវិញអំណាចតទៅគឺតុលាការកំពូលដែលមានសិទ្ធិអំណាចទៅលើរាល់ការសម្រេចរបស់រដ្ឋសភានេះតែបញ្ញត្តិគឺជាអំណាចចុងក្រោយដែលលោកប្រធានាធិបតីនីកូឡាម៉ាឌូរូបានដណ្ដើមយកមកដកដាប់ដោយផ្ទាល់បន្ទាប់ពីរដ្ឋាភិបាលយោធាហើយនិងតុល
ដែលបានបង្ហាញថាលោកហ៊ុនសែនមានអំណាចរបស់រដ្ឋសភាជាលើកទី1នៅក្នុងរយៈពេល15ឆ្នាំចុងក្រោយនេះក្រុមបកប្រឆាំងបានឈ្នះឆ្នោតចូលគ្រប់គ្រងសភានៅឆ្នាំ2016តាំងតែពីដើមឆ្នាំ2006តុលាការកំពូលបានសម្រេចរំលាយចោលរាល់ច្បាប់ដែលបោះឆ្នោតអនុម័តដោយរដ្ឋសភាដែលគ្រប់គ្រងដោយបកប្រឆាំង នៅប៉ុន្មានថ្ងៃមុនដល់អំណាចពីរដ្ឋសភានេះតុលាការកំពូលបានសម្រេចផងដែរដកអភ័យឯកសិទ្ធរបស់សមាជិកសភាដែលនឹងអាចបើកផ្លូវឲ្យពួកគេប្រឈមទៅនឹងការចោទប្រកាន់ពីបទក្បត់ជាតិនៅតុលាការយោធានៅថ្ងៃអាទិត្យមុននេះរដ្ឋសភាវេណេស៊ុយឡាបានបោះឆ្នោតអនុម័តច្បាប់សុំឲ្យអង្គការក្រុមប្រទេសអាមេរិកអូអាអន្តរកម្មដាក់សម្ពាធទៅលើលោកប្រធានាធិបតីនីកូឡាម៉ាឌូរ៉ូ នៅក្នុងកលៈទេសៈដែលប្រទេសកំពុងតែជួបវិបត្តិនយោបាយហើយនឹងសេដ្ឋកិច្ចបែបនេះគណៈបកប្រឆាំងបានទាមទារឲ្យមានការបោះឆ្នោតមុនអាណត្តិក៏ប៉ុន្តែលោកប្រធានាធិបតីមិនព្រមហើយនឹងបានចាត់ប្រកាន់អង្គការក្រុមប្រទេសអាមេរិកថាកំពុងតែញុះញង់ឲ្យមានអន្តរាគមន៍អន្តរជាតិនៅក្នុងកិច្ចការផ្ទៃក្នុងរបស់ប្រទេសវេណេស៊ុយឡា ចំណែកលោកមៃឃើលហ្វ្លីនជាអតីតទីប្រឹក្សារបស់ប្រធានាធិបតីអាមេរិកដូណាល់ត្រាំកំពុងតែចរចាបានអភ័យឯកសិទ្ធរួចពីការចាប់ប្រកាន់ជាធ្នូនឹងការបើកកកាយរឿងជុំវិញមន្ទិលសង្ស័យពីទំនាក់ទំនងរវាងរុស្ស៊ីនិងក្រុមរបស់លោកដូណាល់ត្រាំនេះបញ្យងតាមការប្រកាសរបស់មេធាវីលោកមៃឃើលហ្វ្លីននៅថ្ងៃប្រហ័សម្សិលមិញគណៈកម្មការអង្កេតរបស់សភាអាមេរិកទាំងពីរកំពុងតែរកមើលថាតើរុស្ស៊ីបច្ចុប្បន្នលូកដៃចូលនៅក
ជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតនេះ ចំណែកស្ថានទូតបារាំងប្រចាំនៅទីក្រុងប៉េកាំងនៅថ្ងៃសុក្រនេះបានអំពាវនាវឲ្យប្រជាជនបារាំងរស់នៅក្នុងប្រទេសចិនប្រុងប្រយ័ត្នខ្លួនបន្ទាប់ពីមានជនជាតិបារាំងម្នាក់ត្រូវគេចាក់នឹងកាំបិតនៅក្រុងសៀងហៃកាលពីថ្ងៃពុធប៉ូលីសចិនបានចាប់ខ្លួនជនដៃដល់ដែលប៉ូលីសវាយតម្លៃថាមានជំងឺផ្លូវចិត្តជាងបុផាជួនព័ត៌មានពីស្ដា តាមសេចក្តីប្រកាសដែលគេឃើញមានចុះផ្សាយនៅលើគេហទំព័ររបស់វេបសាយស្ថានទូតបារាំងប្រចាំប៉េកាំង ជនជាតិបារាំងម្នាក់ត្រូវបានជនជាតិចិនចាក់ឲ្យរបួសនៅថ្ងៃពុធនៅក្នុងទីក្រុងសៀងហៃនៅក្នុងសេចក្តីប្រកាសស្ថានទូតបានបង្ហាញអត្តសញ្ញាណនិងស្ថានភាពរបស់អ្នករងរបួសទេនៅល្ងាចថ្ងៃសុក្រនេះប៉ូលីសចិនបានអះអាងថាជនជាតិបរទេសម្នាក់រងរបួសស្រាលត្រង់កចំណែកឯជនសង្ស័យនៅក្នុងវ័យ28ឆ្នាំដែលមានជំងឺផ្លូវចិត្តនិងដែលបានប្រើកាំបិតកោបពុកមាត់វាយប្រហារទៅលើជនបរទេសត្រូវបានប៉ូលីសចាប់ឃុំខ្លួន
នៅក្នុងសេចក្តីថ្លែងការណ៍ស្ថានទូតបារាំងបានអំពាវនាវឲ្យជនជាតិរបស់ខ្លួនរស់នៅស្រុកចិនប្រយ័ត្នប្រយែងខ្លួននឹងថារដ្ឋាភិបាលបារាំងបានជួនដំណឹងជាបន្តបន្ទាប់រួចហើយទៅអាជ្ញាធរចិនដើម្បីរំលឹកថាសន្តិសុខសុវត្ថិភាពរបស់ជនជាតិបារាំងនៅចិនគឺជាអាទិភាពចម្បងរបស់រដ្ឋាភិបាលបារាំង គេបានដឹងថាតើករណីចាក់ជនជាតិបារាំងឲ្យរងរបួសនៅថ្ងៃពុធនេះមានជាប់ទាក់ទងទៅនឹងករណីបាញ់សម្លាប់ជនជាតិចិនម្នាក់នៅទីក្រុងប៉ារីដែរឬយ៉ាងណានោះទេសូមបញ្ជាក់ថានៅថ្ងៃច័ន្ទដើមសប្តាហ៍នេះពេលកាំងបានទាមទារជាលើកទីមួយរដ្ឋាភិបាលបារាំងធ្វើការស៊ើបអង្កេតហើយនិងធានាសន្តិសុខឲ្យសហគមន៍ជនជាតិចិននៅបារាំងពលគឺបន្តពីបុរសជាតិចិនម្នាក់ត្រូវបានប៉ូលីសបារាំងបាញ់សម្លាប់នៅក្នុងស្ថានភាពមួយមិនច្បាស
ដែលបានបង្ហាញថាប្រទេសបារាំងបានបង្ខំឲ្យប្រជាជនបារាំងបោះឆ្នោតជ្រើសរើសប្រធានាធិបតីដែលមានអំណាចច្រើនជាងគេក្នុងប្រទេសវេណេស៊ុយអាឡាប៉ាតកម្មរបស់សហគមន៍ជនជាតិចិនកើតមានដោយគម្របបំផុតនៅប្រទេសបារាំង ចំណែកឯការវិប្រហារទៅលើជនជាតិស្បែកសនៅប្រទេសចិនក៏ជារឿងកម្រណាស់ដែរនៅទីក្រុងសៀងហៃមានជនជាតិបារាំងប្រមាណ11,000នាក់បានចុះឈ្មោះនៅក្នុងកុងស៊ុលក៏ប៉ុន្តែអាញាធិបតីបារាំងវិតម្លៃថាមានប្រជាជនបារាំងច្រើនជាងនេះដល់ទៅជិត20,000នាក់ដែលកំពុងតែធ្វើការហើយនឹងរស់នៅទីក្រុងសៀងហៃ Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krong Prasianu nâng Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ ពីការបាត់បង់ពូជសត្វកម្រដោយសារតែដីសម្បត្តិសេដ្ឋកិច្ចនឹងខ្ញុំបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិសហគមន៍ខ្មែរនៅប្រទេសបារាំងរបស់ឈៀងបុផាពីទីក្រុងប៉ារីសញាវប្រចាំថ្ងៃ នៅព្រឹកថ្ងៃទី31មីនានេះអគ្គនាយកអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃបានបើកសន្និបាតបូកសរុបការងារប្រចាំឆ្នាំ2016និងទិសដៅការងារសម្រាប់ឆ្នាំ2017ដូចនេះភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោក ឧត្តមកែវវ៉ាន់ថនដែលជាអគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍របស់ក្រសួងមហាផ្ទៃលោកឧត្តមសេនីបានលើកឡើងថានៅកម្ពុជាមានជនអន្តរប្រវេសន៍ប្រមាណជិត20,000នាក់ហើយជាង90%គឺជាជនជាតិវៀតណាមទន្ទឹមនឹងនោះលោកឧត្តមសេនីបានលើកឡើងថាក្រសួងមហាផ្ទៃនិងនាយករងឯកសាររបស់ជនបរទេសទាំងនោះនៅបំណាច់ខែមេសាខាងមុខតទៅនេះសូមស្ដាប់បទសម្ភាសន៍រវាងសុនមេសានិងលោកកែវវ៉ាន់ថន លោកឧត្តមសេនីយ៍កែវវ៉ាន់ថនសូមជម្រាបសួរបាទបាទជម្រាបសួរសូមប្រាប់ទៅកាន់អ្នកស្ដាប់វិទ្យុបារាំងថាលោកឧត្តមសេនីយ៍កែវវ៉ាន់ថនគឺជាអគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍របស់ក្រសួងមហាផ្ទៃដូចជាលោកអ្នកបានដឹងស្រាប់នៅថ្ងៃទី31មីនានេះអគ្គអន្តរប្រវេសន៍របស់ក្រសួងមហាផ្ទៃបានបើកសន្និបាតបូកសរុបការងារសម្រាប់ឆ្នាំ2016និងលើកទីដៅការងារឆ្នាំ2017លោកឧត្តមសេនីយ៍ជាបឋមសម្រាប់រយ
ជាបានបណ្ដឹងចេញជនបរទេសប្រមាណអ្នកដែរហើយមានជនជាតិអ្វីខ្លះលោកដំសនីបាទបាទក្នុងរយៈពេលពេញមួយឆ្នាំឆ្នាំ2016នេះអគ្គនាយកដ្ឋានអន្តរប្រវេសន៍យើងបានចាប់និងបណ្ដឹងចេញនៅជនបរទេសសរុបចំនួន 2,696 នាក់ក្នុងចំណោមនេះមាន 56 ជនជាតិហើយតែជាច្រើនជាជនជាតិវៀតណាមជនជាតិវៀតណាមមាន 2,150 នាក់ក្នុងនោះស្រី
ដែលមានសិទ្ធិបោះឆ្នោតដោយសារតែអ្នកទាំងនោះបានកាន់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរមកដល់ពេលនេះតើតាក្រសួងមហាផ្ទៃក៏ដូចជាអគ្គអន្តរប្រវេសន៍ដែលជាសេនាធិការផ្ទាល់តែម្ដងមានដឹងទីថាជនអន្តរប្រវេសន៍នៅកម្ពុជាដែលកាន់អត្តសញ្ញាណប័ណ្ណខ្មែរស្របច្បាប់មានប្រមាណអ្នកដែរចំពោះជនបរទេសដែលកាន់អត្តសញ្ញាណប័ណ្ណជាតិខ្មែរនោះគឺជារឿងមិនស្របច្បាប់ទេហើយក៏គ្មានសិទ្ធិបោះឆ្នោតអីដែរ ហើយក្រុមមកនេះយើងកំពុងតែអតីតយុទ្ធានតើបណ្ដៃដល់ជើងពិនិត្យទៅលើជនបរទេសហើយយើងបានជំរឿនហើយនេះយើងកំពុងតែត្រួតពិនិត្យនិងវិនិច្ឆ័យនៅជនបរទេសដែលកាន់ឯកសារមិនប្រកបដីហើយខាងមុខទៀតយើងនឹងធ្វើការបដិសេធនៅជនបរទេសដែលកាន់ឯកសាររដ្ឋបាលកម្ពុជាមិនប្រកបដីក្នុងនោះមានមិនមែនមានតែអតីតមិនមានសិទ្ធិគ្រួសារសិទ្ធិស្នាក់នៅតែស្មានបានលិខិតឆ្លងដែនជាដើមឯកសារទាំងនោះគឺជាឯកសារ มันเพราะกันได้เจอไอ้กิซ่ามันสอบฉบับจังท่าตาผู้กอดมีนประมาณรูปลูกอ่ะลูกบ้านขนาดปอนมีนี่ก่อนเต็มปีนี่ก็เราหดดับปีนี้ยังอัดตอนจบอัดตอนจบแกบุกสลบในแกวีดับไหลยังนั่งเฟื่องเป็นจบในขนมแค่ดับไหลแค่เมษาตอบน้องจำผมเฉลยช่วยตัวเลยหนึ่งวันมาเอาคุณโดยเชื่อลูกอดอมสนิทบ้านชีวิตสลับปัญหาจนอันตาประเวณในกัมพูชีกู้เชี่ยปัญหาโรสับคลังเหม็นเต้นในขนมสุ่มกุมหาจำนวนนี้ก็เชี่ยไทม์ในยุบายสำหรับ เปลือกโฆษณาสำหรับคณะปัญญุบายมวยจำนวนผ่องได้ลูกอดอมสนิทมาดอเป็นนิจจุนอันตาประเวณในกัมพูชีแต่งสลบฉบับนั่งมันสลบฉบับเมียนจำนวนประมาณรูปยังไอไว้ต่ำไว้บานท้าสลบต่างก็คือมันเลือกปีมาเผยเมืองเนี่ยนี่มาต่างก็แต่งเนี่ยสลบฉบับยังมันสลบฉบับจีบเสียจุนจีบไปนะบ้าจานจีจุนจีบไปนะไปหาประมาณไปเลยการสับเพียงเพียรอยบ้า ในประเมินลูกในยามสนัยสกพอลบานลึกลางปีปัญหาสมกสมัยในจุนอันตาประเวณในกัมพูชีการสมกสมัยนู้คือลูกดำสนัยบานลึกลางท้าดาวซาแต่เมฆคมหรือก่อจ่าสังกัดบานดอสินเจตดอโกนจุนอันตาประเวณได้บานกัดในเลือดตึกในกัมพูชีการดอสินเจตบอกเมฆคมหรือก่อจ่าสังกัดยางดูชนะคือมีในท้าสมาหนึ่งการเจงเปรียริจกัดระบบเปรียนหาซัดดับไปดอสินเจตเอาโกนระบบจุนอันตาประเวณตาการดอสินเจตดอโกนจุนอันตาประเวณในกัมพูชีนี้ คือเจริญเพลชบับหรือก็เจริญคอชบับโลกดำสนิบัตแต่ด้อยดำเนี่ยดำสนิสพอลเกี่ยนอยู่อันตาตัวเบสก็บานไปเจ้าให้จำปูสมบัติกำนัดระบบจนบ่อเต้แต่ดะโกนเนาะเจริญชีวิตขมายนั่งคือเจริญคอชบับหอยจังยี่ท่าจนบ่อเต้แต่งซองแข้งแต่งประดัยแต่งปปนก็เจริญบ่อเต้หอยดอกไปก็มีนโกนแต่โกนมอแต่เฟือสมบัติกำนัดให้ดะท่าชีวิตขมายนั่งคือเจริญคอชบับหอยโดยเขียนบานไปเจ้าทางดำจังไอกระซาแต่งนี้ยืนบาน จำเรื่องประมงประดมหอยหอยยังกับฟงแต่เฟือกาไว้ดำไรดำใบเฟือโมกับเพียบไอกระซานั่งเพียบไอกระซามันตรำเตรย์ตามฉบับเต้ไอนาคตยังนั่งโดยเข้มจำเรียบจังใบแค่เมซานี้ยังหนึ่งบกสลบหอยยังหนึ่งเฟือกาปั่นในใส่จังทัตตาเราปีนี้กระทรวงมหาดไทยหนึ่งเกิดเฟือยอย่างโดยไม่ได้จมพัวจนแตงนุทัตตายังหนึ่งรอสังเกตประกอบเจนไว้ปีปุ่นเนี่ยคณะกาต่างชนามตัวสวัสดิ์แปดสับหรือก่อการอุศมกมาเลย เราติดยื่นจำเรื่องยื่นประโมประดมเอกสารหนึ่งห้อยอะไรนี่กรมการเงี้ยมีบุญกับปงแต่ฟื้นการใบดำไหลให้เฟื่องโมกับเพียบบันไดช้าในเรียกก็ปะในไซต์เจ้าลิขิตรัฐบาลกัมพูชีได้จนบ่อเต้กับปงกันปราบปรานี้คือข้อสมัครให้ยื่นกับปงแต่โมกสลบใบดำไหลให้ลังเฟื่องการในเรียกก็เจ้าลูกยมสมเหตุจะคอยบันไดแต่ตรงจมวยนั่งอาปุ่มมาได้ได้จีจนบ่อเต้อุดรธาอาปุ่มก็จีจนบ่อเต้ มาได้เจอจนจิตขมายจ่อตาโกนตาหม้อสินจิตขมายหรือก็จีสินจิตบริเตบ่าอันนี้มาสั่งเจียปกจีขมายปกจีจนบ่อเต้มาได้เจียขมายอันนั้นการโกนหม้อคือโกนขมายจ่อบ่มาได้จีจนบ่อเต้ปกจีขมายเป็นก็โดยขี้นี่แหละโดยขี้นี้โดยขี้นี้ไอ้จะสหพอดมาแข้งเจียขมายการโกนหม้อเจียขมายโกนขมายทำมันน้อยยื่นมันใจใช่ไหมยื่นเงี้ยโมเป็นหาปฏิบัติการบ่อแก่อันตาประเวณเป็นมาดองจือจีเรื่องรอทั้งไงในนั้นก็ดังได้แก่อยู่กับท่านอันตาประเวณบ่อกระสุนมาเต้แต่บานจับจุนบริเตจ
ងសាយតែប៉ុណ្ណោះទេលោកឧត្តមស្នេហ៍បាទ
ហើយយើងធ្វើជាអចិន្ត្រៃយ៍ធ្វើជារៀងរហូតដូចរៀងរលំហើយយើងធ្វើនៅគ្រប់ទីកន្លែងទាំងអស់ទូទាំងប្រទេសឲ្យតែជនបរទេសដែលឆ្លងដែនចូលលួចចូលមកកម្ពុជាមកស្នាក់នៅដោយខុសច្បាប់មកប្រកបមុខរបរដោយខុសច្បាប់គឺយើងធ្វើដូចរៀងរលំជារៀងរាល់ថ្ងៃចាប់បណ្ដឹងចេញជារៀងរាល់ថ្ងៃលោកអាចបញ្ជាក់បានទេថាតើនៅទូទាំងប្រទេសកម្ពុជាយើងរាប់ទាំងតំបន់បឹងទន្លេសាបឆ្នុកទ្រូនក៏ដូចជាទីក្រុងភ្នំពេញ
បឹងទលេសាពីព្រោះមានការលើកឡើងពីប្រជាពលរដ្ឋជាច្រើនថានៅតំបន់បឹងទលេសាជាពិសេសនៅកន្លែងណាដែលមានទឹកគឺជនជាតិវៀតណាមរស់នៅទីនោះច្រើនមែនទែនថាតាប្រតិបត្តិការរបស់អគ្គនាយកដ្ឋានអន្តរប្រទេសដែលធ្វើជាលក្ខណៈភ្លៀងរលឹមដូចនេះប្រសាសណាថាតាមកដល់ពេលនេះអាចមានភាសាប្រាប់ទៅកាន់ប្រជាពលរដ្ឋថាប្រតិបត្តិការយើងធ្វើបានលទ្ធផលយ៉ាងដូចម្តេចហើយ ដោយខ្ញុំបានបញ្ជាក់ខាងដើមអញ្ចឹងយើងធ្វើដោយគ្រប់ទីកន្លែងនៅក្នុងប្រជាណាចក្រកម្ពុជារបស់យើងមិនថាគោលដៅណាទេគោលដៅណាក៏ដោយឲ្យតែមានជនបរទេសស្នាក់នៅឬប្រកបមុខរបរខុសច្បាប់យើងនឹងចាប់បណ្តឹងចេញបាទហើយរបាយការណ៍ដោយខ្ញុំបានជម្រាបជូនខាងដើមអញ្ចឹងក្នុងឆ្នាំ2016នេះយើងក៏បានចាប់បណ្តឹងចេញដល់ទៅ2969នាក់អានឹងក្នុងឆ្នាំតួលេខក្នុងឆ្នាំ2000 16ដល់ឡែកនៅក្នុងឆ្នាំ2015យើងចាប់បណ្តឹងចេញ6ពាន់9រយ77នាក់នោះហើយក្នុងនោះមានតែ 74 សញ្ជាតិហើយអ្នកភាគច្រើនគឺជាសញ្ជាតិវៀតណាមបាទហើយក្នុងឆ្នាំ2014យើងបានចាប់បណ្តឹងចេញ 1,714នាក់ក្នុងនោះ24សញ្ជាតិហើយភាគច្រើនក៏ជាសញ្ជាតិវៀតណាមដោយសារថាជាវៀតណាមដែលមូលហេតុគឺប្រទេសដែលមានភូមិផងរបងជាប់គ្នាអញ្ចឹងវាធម្មតា កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់កេមប្រូប៊ីយោទិកជាផលិតផលពេទ្យពេអឹមនិងខំហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិវិជ័យដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្
ទោះយ៉ាងណានោះនៅមិនទាន់ដឹងទេសភ័ណ្ឌអ្វីៗត្រូវឆ្លងកាត់ការស៊ើបអង្កេតឲ្យដល់ទីបំផុតសិនយោងតាមមេធាវីរបស់លោកមៃឃើលហ្វ្លីនការដែលលោកហ្វ្លីនព្រមនិយាយរឿងនេះនៅចំពោះមុខសភាអាមេរិកជាថ្នូរនឹងលក្ខខណ្ឌដូច្នេះក៏ដោយសារតែធ្លាប់មានសមាជិកសភាមួយចំនួនចង់ឲ្យមានការចោទប្រកាន់ទៅលើលោកហ្វ្លីនដែរទោះយ៉ាងណាបើអតីតប្រឹក្សារបស់លោកត្រាំរូបនេះព្រមនិយាយពីបញ្ហានេះនោះគេអាចនឹងដឹងច
ក៏និយាយអ្វីចង់ធ្វើអ្វីជាមួយរុស្ស៊ីតាមទូរស័ព្ទនៅពេលនោះសូមរំលឹកឡើងវិញថាលោកមៃឃើលហ្វ្លីនជាអតីតទីប្រឹក្សារបស់លោកដូណាល់ត្រាំធ្លាប់ធ្វើជាមេដឹកនាំចារកិច្ចយោធារបស់រដ្ឋាភិបាលលោកអូបាម៉ាអាណត្តិមុនផងដែរលោកដូណាល់ត្រាំបានយកគាត់ធ្វើជាទីប្រឹក្សាមុននឹងតែងតាំងគាត់ជាទីប្រឹក្សាសន្តិសុខជាតិក្នុងខែវិច្ឆិកាឆ្នាំនេះប៉ុន្តែត្រឹមបីសប្តាហ៍ប៉ុណ្ណោះក្រោយលោកត្រាំ
ឯកអគ្គរដ្ឋទូតរុស្ស៊ីនៅឯងព្រោះគេចោទគាត់ថាគាត់បានជជែកតាមទូរស័ព្ទជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីពីរឿងលើកលែងតនកម្មចំពោះរុស្ស៊ីតែលោក ចា៎បើសិនជាលោកមីឆែលហ្វ្លីនមិនបាននិយាយរឿងលើកលែងតនកម្មជាមួយនឹងរុស្ស៊ីមែនហេតុអីបានជាគ្រប់គ្នាហាក់វាបហាគាត់ខ្លាំងម្ល៉េះកន្លងមកអតីតប្រឹក្សាលោកត្រាំរូបនេះធ្លាប់មានរឿងអាស្រូវមួយចំនួនអាចឲ្យគេគិតថាលោកដូណាល់ត្រាំមានទំនាក់ទំនងជាមួយរុស្ស៊ីយ៉ាងជិតដិតជាក់ស្ដែងរឿងអាស្រូវខែមីនានេះតាក់ទងនឹងការដែលលោកមៃឃែលហ្វ្លីនបានទទួលប្រាក់រាប់ម៉ឺនដុល្លារពីក្រុមហ៊ុនដែលជាប់ព
ស្នាគមន៍ទៅរដ្ឋាភិបាលរុស្ស៊ីខ្លាំងណាស់ទូរទស្សន៍រុស្ស៊ីមួយនេះថែមទាំងចេញថ្លៃចំណាយទៅលើសន្តិការគេដល់ប្រណិតនិងថ្លៃផ្សេងផ្សេងឲ្យលោកមៃឃើលឃ្លីននិងកូនប្រុសរបស់គាត់ទៀតផងក្នុងពេលគាត់ធ្វើដំណើរទៅចូលរួមខូកំណាទូរទស្សន៍នៅរុស្ស៊ីមួយនេះការដែលលោកហ្វ្លីនទទួលលុយពីក្រុមហ៊ុនទូរទស្សន៍រុស្ស៊ីគឺផ្ទុយពីច្បាប់ផ្នែកការពារជាតិអាមេរិកដែលចែងហាមមន្ត្រីឬអ្នកដែលចូ
ជាមួយនឹងរឿងទាំងនេះគេនឹងចាំដែរថាគេធ្លាប់ឃើញលោកមៃឃើលហ្វ្លីនអង្គុយជិតប្រធានាធិបតីពូទីនក្នុងពិធីសម្មោសមួយរបស់ទូរទស្សន៍រុស្ស៊ីដដែលនេះអញ្ចឹងហើយបើចង់ឲ្យលោកមៃឃើលហ្វ្លីនបំភ្លឺជុំវិញទំនាក់ទំនងរវាងក្រុមលោកត្រាំនិងរុស្ស៊ីទោះតែព្រមឲ្យអភ័យឯកសិទ្ធិទៅលោកវិញដែរអតីតប្រឹក្សាលោកត្រាំរូបនេះប្រហែលចង់ឈីពីការចាប់ប្រកាន់ក្តីក្តាមរឿងទទួលលុយពីបរទេសនឹងហើយ ម្យ៉ាងទៀតរឿងគេសង្ស័យថាលោកដូណាល់ត្រាំអាចដឹកនឹងរុស្ស៊ីនេះដែរក៏ដោយសារឃើញជាក់ស្ដែងថាចំពោះរឿងវិបត្តិសង្គ្រាមស៊េរីកន្លងមកអាមេរិកតែងចង់ឲ្យប្រធានាធិបតីអាសាទចុះពីអំណាចប៉ុន្តែឥឡូវរដ្ឋាភិបាលអាមេរិកថ្មីរបស់លោកដូណាល់ត្រាំលែងលើករឿងអំណាចលោកអាសាទមកនិយាយដោយរដ្ឋាភិបាលអាណត្តិមុនទៀតហើយសប្តាហ៍នេះរដ្ឋាភិបាលលោកត្រាំចេញមុខជាផ្លូវការតែម្ដងបង្ហាញពីជំហរគិតដោយរុស្ស៊
ចំពោះរដ្ឋាភិបាលលោកត្រាំស្របតាមរុស្ស៊ីក្នុងវិបត្តិសេរីនេះអាចឲ្យគេកាន់តែគិតថារុស្ស៊ីប្រហែលបានលុកដៃក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិករុស្ស៊ីប្រហែលជាអាចអុកលុកប្រព័ន្ធបោះឆ្នោតអាមេរិកដើម្បីជួយឲ្យលោកត្រាំបានឈ្នះឆ្នោតឡើងកាន់អំណាចដោយដែលរដ្ឋាភិបាលលោកអូបាម៉ាអនុម័តបានចាប់ប្រកាន់ចឹងឯងទោះយ៉ាងណាដូចតែនេះកំពុងស្ថិតក្រោមការស៊ើបអង្កេតរបស់សភាអាមេរិកអគុណសេលីនាសម្
លោករូវ៉ាន់គឺជាប្រធានក្រុមផ្នែកសាលជ្រាវសត្វព្រៃនៃដែនជំរកសត្វព្រៃគូលែនព្រំទេពនៅក្នុងទឹកដីខេត្តព្រះវិហារនៅក្នុងកិច្ចការងារជាអ្នកអភិរក្សសត្វព្រៃនិងសត្វកម្រជិតផុតពូជលោករូវ៉ាន់បានដើររុករៀនព្រៃរាប់សិបម៉ឺនហិកតាហើយលោកដេករស់នៅក្នុងព្រៃច្រើនជាងនៅក្នុងស្រុកប្រមាណជាង15ឆ្នាំមកនេះលោករូវ៉ាន់បញ្ជាក់ថាព្រៃឈើកាន់តែហិនហោចទៅហិនហោចទៅហើយសត្វព្រៃនិងសត្វកម្រក៏កាន់តែស្បៃទៅ
ដែលជាបញ្ញការរបស់ហេញឧត្តមដោយតាទេវាហៅឡើងប្រុងព្រៀនមកគូធំធំណាស់ណាប្រហែលគីឡូដែរគូមួយបីបួនគីឡូប៉ុន្តីរបស់ណាប៉ុន្តីដកទៅមានពីរប្រភេទទៀតណាមានពីរប្រភេទមានមួយដកទៅមួយដកធំចុះនេះមិនទេអានោះធំមកវាមានសចុងស្លាប់ហើយខ្ញុំមកវាក៏ធំជាងដែរគូនេះក្នុងព្រៃរបស់នៅខេត្តប្រវីហេនេះគឺលោករស់បានដែលធ្វើជាមគ្គុទ្ទេសនាំខ្ញុំនឹងអ្នកកសាតផ្សេងទៀតនឹងជាងដប់អ្នកដើរព្រៃចំនួន2ថ្ងៃហ្ន
គាត់ស្គាល់សត្វជាច្រើនប្រភេទហើយតាមរយៈការសន្ទនារវាងខ្ញុំនិងគាត់នឹងគឺខ្ញុំបានដឹងថាលោករស់វ៉ាន់គឺជាអ្នកដែលស្រឡាញ់ចូលចិត្តសត្វព្រៃនឹងតាំងតែពីតូចមកម្ល៉េះខ្ញុំពីតូចខ្ញុំចូលចិត្តស្រឡាញ់សត្វដែរប្រភេទលើកឬត្យងនៅស្រុកកំណើតខ្ញុំដែរមាននេះខ្ញុំធ្លាប់ឮឈ្មោះតែម្ដងឃើញតែក្រៀលខ្ញុំធ្លាប់ឃើញតាំងពីខ្ញុំនៅអាយុ 8 ឆ្នាំខ្ញុំធ្លាប់ឃើញនៅស្រុកខ្ញុំណាបាទឃើញវាចុះរស់ស៊ីតាមវាស្មើយ៉ាងណាស់អ្នកអភិរក្សសត្វព្រៃរូបនេះមានវ័យជាង 50 ឆ្នាំគាត់កើតនៅខេត្តកំពង់ធំនិងបានរៀបចំថ្នាក់បាក់ឌុបគាត់ជាភាសាអង់គ្លេសនិងចេះកុំព្យូទ័រល្មមប្រើការបានលោករស់វ៉ាន់ធ្លាប់បានធ្វើការនៅសួនសត្វភ្នំតាម៉ៅនៅខេត្តតាកែវនិងបានចុះស្រាវជ្រាវសត្វព្រៃនៅខេត្តរតនគិរីមណ្ឌលគិរីនៅរវាងឆ្នាំ2002ហើយនៅឆ
ตามพุทธิ์ที่หาวิชามอตบุ้งคือกิจจังเอาวิชามในทางบกราบอลมือเลยหวานเบอร์สลบเต้าปูเธอการเงินจะเนี่ยอันเป็นอันสัตย์ไตรหรือก็ในสายชีวิตศาสตร์นั่งจิตดอกชนะให้บูดังการเงินมุนมุนแต่ตรงสารเวลาจีตั้งที่ปีปอนปีมันก็เต้าปีปอนปีเราดอกปีปอนดอกเปิลตรามดอกชนะเลยลูกรู้หวานว่าประธานพิจารณ์กอดเธอการในขนมเปรย์ไปคล้ายกอดเธอเด็กเปรย์จีนยักษ์ย่อยโดยสาแต่ดาวโรครอกซัด ตามด่านตำนาซาดหนึ่งไทยและซาสมบกปวงก้นระบบสัตว์กุมรอได้จิตสัตว์จิตผดปูดดูจิตสัตว์เอาเลิกหรือก็เกี่ยหาบัญญัติธาตุยองแยะมีแต่ยองมาเพจยึดคือแต่ยองจงกรรมกอซอตรดโตตรดทมครีลจะดามธรรมดาการสลายครีลในช่วงเฟรนมันจะการอิสราเอลจังคือเตยต่อสู้ชี้ยิงต่อสู้บ้างบ้างจูเฟรนบ้างจะบ้างจูกับบ้างไงบอลเงี้ยอัตภักดิ์เมียน ให้ตัวพักจูบตัวทุกใบมือสัตว์ตึงนงโกเจ้นงโกนงใบให้ดองตึงนงยงพักอันนี้ดำเดียวพักเงียบเลยปู่มาอาจารย์นั่งจูบอยู่มาดองได้ให้เปรี้ยคละจิกาเปรี้ยเพียงเพียงตัวบงเจ้ตามโอ้ไปดองหลักเชิญนะไปเพียงม้าไปมันเจนอย่างหลักเชิญมันขมายแหวะมันอย่างยิ่งเจ้ยิ่งสบายจะดองตึงนงพักต้องถึงไหมให้เปรี้ยคละยิ่งดองเธอตั้งนานเตยจูโรยยังออกมาได้ไปยุบจูโรยเลยดองโรกอะไรเดียบมาโรตึกบ้านไปตลอดยุบเงียบเพียงเพิ่มเตียบจิกาเพียงเพิ่ม มีในคลาโชบางอายเพลียงด้วยในคลาดเพลิงเราเป็นตามใบจะมันใบหูมันในมีจิการเงี้ยสู้เลยจิการได้ยุบได้กระบายโอ้ยังตกจานฉันนั่งตามหูยิ่งสอบเพลิงเพลียงยุบนั่งตกหูปางฉันนั่งตัวอ้อมเมียนมาเมียนจันเตะละได้ยังไงมุ้นน้อยได้ดังเรื่องนั่งอกกองบะยังนองเนี่ยได้แซนเรื่องผู้แซนเรื่องจิการยืนจามมารอมายืนเฝ้าอยู่ ปูเหยียงนั่นยังไงยังได้ชูปะแต่ยังเธออีเบียก็ให้ยังคือการปูเหยียงมาได้แต่บุกเล็กยังเมียนบ่าปูเปลี่ยคำจึงนั่งมองมวยยุบก็เต็มเหยียงดูกรุ๊ปวันเมียนตึกหมกรูเรียบบ่มวดกวาดเต็งกระทมิงซอทมกวาดเมียนเมียทมตะบองให้กับปูนั่งกับปูสเตอร์แต่จิตดาวมาแมทปัดสับตะไคร้แต่กวาดเมียนสมบัติขมายบนเต็งหนึ่งตำนองจีเดซาแต่กวาดนั่งดาวเปรย์หรือก็เตยไงเตยเพียงช้างไปให้กับมันเตยเหมือนตามพัดนั่งยังวิบารอมเนี่ยบรรทัดพิจารณาได้แต่ไอ้ฟู มาชั่งน้ำที่ชั่งน้ำมันนะมีปีจุนในภูมิกระดาเปรย์นั่งกอดจีกูยุนเต๋อจวนงบออกหมื่นเปอร์เนี่ยโดยซาแต่พุทธวิกอบเจอเนี่ยมินตอนกระดาสำหรับล้านเนี่ยวันแต่โดยซาวิญญูชนามนั้นตึกวิกอบของเดย์เชลยก็ต้องไปยูชนามตึกตึกวิโฮต้องไปพ่อหามินหนึ่งลายหมอเรียกเจมองแล้วพูยุนจวนตุกหมดตึกนั่นชั่งเต๋องบออกหมื่นเปอร์เนี่ยต้องออกมาโกยุนอ๋อยิ่งคลายเนี่ยวันแต่ยิ่งเจ้าดาว
dương chế đào tới chẳng còn đây vì mình đây cứu sinh lại chẳng đấy là dương bà rong chế là bà rong chế bờ thiên cầm này sao chiều sát bay nơi khung đàn chùm rộng sát bay cù lên prom tiệp ní quạt bàn ở đằng thà nơi khung đàn sao mà tại cây bạc quạt nương miên sát chieng là pi rồi prophet đại sát khả năng hiệp tại nương pot đại bùi bà đào tại hơi về phần sầm bốc bắt sầm bốc đó thầm nương tại là rồi khơi mấy cái khơi prophet sát bùi tất cả chiêu sát cầm rò lừa phù lô cả rồi khơi nơi phù tử khơi tại khơi sầm bốc chúng làm muối nó như khơi sầm bốc phong đào vào muối rồi mà bây ngày bắt sầm bốc bắt phong từ đời xa như cần phải chỉ phù lệ phong vậy sát pi rồi prophet nó mới là sát khác phù sát chà pi tuổi ấy nó dương miên non mình chi tại trong như thời dương mình sơ chà bà rò mày đời xa chi prophet nó sơ miên cả việc cũng hay như thế này nên chỉ sát thua mà là như thế chẳng dương chà bà rò là sát na muối để chật thuật vui lừa phù lố hay đừng tề cảm gì dương cứ dương chà bà rò lừa nữa thì miên thì giòn con co xó ừ lớn kriel đọ tối đọ thông phù tức ที่ประเทศลาวซอกอดขมายอันนั้นที่ประเทศใดสำคัญท่านยินเตรียมกาเปียมามีนประมวยมุ่งเปิลมุ่งไปประเทศบัดตามโลกรูฟันมีนบุรุษหาจิตจารย์ยางได้กลุ่มเรียมกลุ่มไฮน์ตลอดสัตว์ไพร์คือโดยจิกาดัตนาบมพลในตามตะแปงทลบเนื้อขนมดับบอนนั้งกาดดไพร์จับซับหรือก็เพลิงเชฟไพร์ การรุกเรียนโยกได้ไปดับใบฟื้นจิตได้การมาเสร็จหรือดับใบบางการพอลหายมูลหายทมจำบองนั่นคือได้สาแต่กาพัดดอกได้สามปฏิเสธตะกิดดาลชมวยนั่งกับรุมลุ่มดามเชื่อหรือฟื้นไอ้บ่งพลายแต่ดอกจำเราสัตว์ไปไว้ได้ยินสไตล์สอบไทยนั่นคือไปเชื่อปวดอมมาดาไปชั่งตะบงไปยื่นหมอนั่นไปเชื่อเคยนอนรอจังนั้นนะนอนจรอนอยู่ยื่นฉลองการคือรอมาเถอะแต่ระยะเปลี่ยนเส้นทัดดอกรามชั่งน้ำกรอยหมอนั่นมือถือดูจีอะไรอัตวะ มันได้ยื่นหนังเธอไม่ออกจากกันยื่นไม่ประตูทางกรมบาลยื่นหนังกดอัดเธอการนี่แต่ไปข้างกดเธอได้กินเนี่ยเดินก่อนตอนนั้นเธอทางไปเลยปะปวนใจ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 ยังเกยก็คลายเด่นเหมือนกันแต่พูดยื่นจ้องตุบสกัดงอคเนียนไปอันนั้นที่ถุงเทียนทอมเจียนงอคเนียนเหมือนกันแต่ไปยื่นเธอครั้งนั้นจังก็ยาทอก็ทางในเธอจูโรไปใหญ่ฉบับเมียนมาได้เกียร์ ฉบับมันโดยยาเสพติดเรื่องตุกเซาก็โดยยมจะเรียบปีจะมรอกนั่งไงโดยสารการบัดบองเฟรเชอร์วิจารณ์ไปเธอยังมวยโดยยิงซอกสไตล์นะการเป็นมวยยิงซอกกาปีจังสมัยตุกจีบรถก็จังได้ปีคละก็เล่นตุกจัดยิงไงการเป็นมวยยิงกรองคอมกาปีการเป็นกาปีกาปีซอกจังกรอยหม้อกีทายยิงกาปีอ้อยกรมหุ่นอยู่ไหมแต่ไปยิงกาปีบานจังกรองกรอยหม้อกรมหุ่นซอมเตียนหนึ่งมาดอกดึงทลายโยมากระไรอ่องมวยหัวใจยังไงตอนจังกรอยหม้อก็เล่นตุกจัดยิงก็เล่นจืดจัดยิง ก็เกิดทางที่บนม้อจะทางทางก่อนจึงลอยม้อไม่เจอทางบาลเอาแต่กรมหุ่นกับบาลอ่อนเลยเราอยู่ตัวยืนว่าทุบสกัดอะไรเป็นจังนะเราไปยืนทุบสกัดก่อนแต่ก็ทางจ้ารวมมือในตายืนทุบสกัดให้อัดดักรวมกองกันเราทำทำไม่ยืนทุบสกัดบางทุบสกัดก่อนดักตีโก้ดักโกยนตุยตุยก่อนยืนจังน้อยยืนใจเจ็ดได้นั่งไงยืนใจเจ็ดได้กู้ยังไงกรมหุ่นฟ้องมือไปเชิดจุนบ้าจมวันยาทัวร์ฟ้องเลย สัตว์ไรก็บาดได้ดับไปแล้วบ้าบ้าตั้งยังแค่ตั้งยังแค่น้อยสมัยตมโนเฮียงออกมาดับภูมิหน้าได้ยังรู้ในสงสารยังจังเลยนั่งอย่างนี้แต่เมื่อไรนั่งจะรู้เตอร์ตรงนี้จะชื่อเงี้ยตะเกมองกับเรียงกับไฮเงี้ยเกมองจับสำลับไอ้เตอร์ยังมันโดที่อยู่ในตัวภูมิหนึ่งจัง บ่ายยังในตอนเตียนไม่กันบรรทุกใบจีกวาดเมียนใบเชียงฮาสปลายทายกันได้แต่โลกรูฟันทาโลกในแต่บรรทอกิจการีอาเพเรียสัตว์ไพรนังไพรเชื้อต่อเตียดโรดอลกำลังระบกวนนั่งเตยเลยรู้เตยกอดโฉกก็ได้โลกรูฟันไปเจาะทาบ่าอาเพเรียแต่รูปกอดเหมือนเนี้ยหรือคณีกอดบุญดอกเนี้ยนั่งคือเหมือนกรุบกรอนที่จำใบบ่พอนู้คือกาโจรวมระบบปฏิบัติตัวเตยนังสถาบันแปะปอนเซมสีเตียดไฮจีปิเซนั่งคือพัดดามเจนปิกา ชุบตัวตัวเตียนสัตว์ไพรได้ที่สมาร์ตได้ระบบกุลมันแอบเนี้ยให้ก่อชีพิเศษตัวนู้คือทัวอย่างน้ากรมเอาเมียนกาบ่มพลานจุมโรคสัตว์ไพรต่อเตียน ดาวิชุบารังอันตรายจิตเอฟีเนื้อเป็นนิกรรมวิธีปอดมีนอริยเป็นมวยมังระบายยังบันเชียนจูนมกดาติเป็นจับสมอคุณชมพูกายจกจะตกดาตามด้านสดาประบาอหลุงเนี่ยจะปีมังประบายจุกนิตเตอร์เตอร์ลงเนี่ยนี่เนื้อบันสดาความวิธีใจชีพิสัตว์บารังกรรมวิธีปอดมีนเป็นมวยมังระบายยังนึงบริบกจุบอหลุงเนี่ยชิดทำไมมาดองเตียนจะปีมังประปีปรักไซสมอคุณสิทธาดาจุยเป็นเจียคังภายในปัจเจกเตะเนื้อเป็นนิกรรมปอนสะพอนนึงสหกรีวิชุบารังอันตรายจิตเอฟีสมอคุณสมจุบเรียบเลี้